ជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលោកច័ន្ទវឌ្ឍនាការក្រោយពីមានការលាបពណ៌កីឡាករកៅសុកផេងបើជាមួយនឹងកូនកាត់វៀតណាមរួចមកកីឡាករដ៏ឆ្នើមរូបនេះក៏បានលើកឡើងដល់សែនចាក់ដោតអត្តន័យមួយថាបើនៅក្នុងនាមជាកីឡាករឆ្នើមដូចគ្នាបើលោកច័ន្ទវឌ្ឍនាការបើទើបតែធ្វើការលើកឡើងបើបន្តពីអ្នកកីឡាដូចគ្នាបើកំពុងតែមានបញ្ហានៃការរីកលូតលាស់ក៏ដូចជាបើខាងសមាគមវៀតណាមអះអាងថាគឺជាកូនចៅវៀតណាមតែម្ដងបើចំពោះលោកបើកៅសុកផេងបើនៅក្នុងនោះផងដែរមហាជនជាច្រើនបើពិតជាមានការភញាក់ផ្អើលបើបន្ទាប់ពីខាងភាគីវៀតណាមបើថាគេជាកូនរបស់វៀតណាមតែម្ដងហើយបើគេគឺធ្លាប់បានអះអាងថាខ្លួនជាកូនកាត់វៀតណាមហើយខ្លួនស្រឡាញ់កម្ពុជាដូច្នេះចង់លេងបាល់ឲ្យកម្ពុជាបើចង់លើកមុខលើកមាត់ឲ្យកម្ពុជាបើសមាគមវៀតណាមបានធ្វើការលើកឡើងនិងបង្ហោះសារយ៉ាងដូច្នេះបើបន្ទាប់ពីបើកំពុងតែមានការប្រកួតយ៉ាងស្វិតស្វាញបាទរវាងកម្ពុជានិងវៀតណាមនៅលើបាទឆាកអន្តរជាតិជាពិសេសនៅក្នុងប្រទេសហ្វីលីពីនតែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដោយអ្វីដែលប្រិយមិត្តទទួលបានជ្រាបហើយបាទដែលកាលពីថ្ងៃទី7ខែធ្នូឆ្នាំ2019បាទប៉ុន្មានថ្ងៃមុនគឺការប្រកួតបាល់ទាត់ពាក់កណ្ដាលផ្ដៃព្រាត់ U22 ប្រទេសកម្ពុជាបាទត្រូវជួបជាមួយនឹង U22 វៀតណាមនៅក្នុងពហុកីឡដ្ឋានបាទនៃប្រទេសហ្វីលីពីនដែលលទ្ធផលនោះក្រុមជម្រើសជាតិវៀតណាមបានយកឈ្នះក្រុមជម្រើសជាតិកម្ពុជានៅក្នុងលទ្ធផល 4-0 ក្រោយពីមានការបាទបញ្ចប់ការប្រកួតរវាងក្រុមជម្រើសជាតិកម្ពុជាប៉ះជាមួយនឹងក្រុមជម្រើសជាតិវៀតណាមរួចមកក៏ស្រាប់តែលេចឮព័ត៌មានកីឡាករបាល់ទាត់កម្ពុជាបាទកៅសុកផេងបាទនៅក្នុងទូនីតិជាខ្សែប្រយុទ្ធដ៏ឆ្នើមរបស់ក្រុមជម្រើសជាតិកម្ពុជាបែរជាមានពូជពងវងសាវតាជាវៀតណាមដែលធ្លាប់បានរស់នៅនិងសិក្សានៅក្នុងប្រទេសវៀតណាមការលើកឡើងរបស់ភាគីវៀតណាមនៅពេលនេះបាទហាក់បីដូចជាកំពុងតែបំបាក់ស្មារតីបាទចំពោះកីឡាកររបស់ខ្មែរបាទហើយនឹងកំពុងតែបាទបំបាក់តែម្ដងបាទកុំឲ្យមានការបាទខិតខំប្រឹងប្រែងបាទជាពិសេសការប្រកួតជាមួយនឹងវៀតណាមផ្ទាល់នៅក្នុងនោះផងដែរសមាគមវៀតណាមដែលរស់នៅកម្ពុជាបាទទាំងអស់នេះជាអ្នកធ្វើការបង្ហោះបាទនៅសារទាំងអស់នេះឡើងបាទនៅក្នុងនៃបំបាក់បាទនឹងក្នុងនៃបាទដើម្បីកុំឲ្យមានការខិតខំប្រឹងប្រែងអំពីកីឡាករទាំងអស់បាទនៅក្នុងនោះផងដែរវៀតណាមក៏បានបង្ហោះឯកសារមួយច្បាប់បាទដែលត្រូវសម្រួលនិងបកប្រែជាភាសាខ្មែរដោយមានខ្លឹមសារទាំងស្រុងបាទដោយលោកបាទដែលលើកឡើងថាលោកកែសុកបាទផេងអាយុ27ឆ្នាំមានឪពុកជាជនជាតិខ្មែរហើយមានម្ដាយជាជនជាតិវៀតណាមបាទដែលរស់នៅខេត្តតៃនិងជាប់ព្រំប្រទល់វៀតណាមកម្ពុជាលោកកែសុកផេងបានរស់នៅប្រទេសវៀតណាមរហូតដល់ថ្នាក់ទី9ដូច្នេះគាត់អាចនិយាយបានពីរភាសាគឺភាសាខ្មែរនិងភាសាវៀតណាមទន្ទឹមនឹងរឿងរ៉ាវបាទខាងលើនេះកំពុងតែផ្ទុះកក្រើកបាទលោកច័ន្ទវឌ្ឍនាការបាទក៏ជាកីឡាបាល់ទាត់មួយរូបដ៏មានភាពល្បីល្បាញប្រចាំប្រទេសជាតិកម្ពុជាក៏មានការលើកឡើងថាបាល់ទាត់
បាទសំខាន់ណាស់បាទគឺកែប្រែកំហុសបាទពីមួយប្រកួតទៅមួយប្រកួតហើយបាទសំខាន់នោះគឺការលើកទឹកចិត្តបាទគាត់គឺជាចំណែកមួយនៅក្នុងវិស័យបាល់ទាត់កម្ពុជាបាទគាត់បានពាក់អាវដែលប្រើទង់ជាតិកម្ពុជាខ្ញុំជឿថាបេះដូងគាត់គឺជាកម្ពុជាបាទកុំបោះបង់សំឡាញ់បាទត្រូវរឿងមមអ្វីដែរបាទត្រូវធ្វើបន្តទៀតបាទគឺត្រូវតែនាំកីឡាមួយនេះឲ្យពិភពលោកបានស្គាល់បាទពីខ្ញុំច័ន្ទវឌ្ឍនាការបាទនេះគឺជាការលើកឡើងអំពីបាទកីឡាមួយរូបបាទគឺជាច័ន្ទវឌ្ឍនាការដែលជាបាទកីឡាបាល់ទាត់ដ៏ខ្លាំងក្លានៅក្នុងក្រុមបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមាត់សូមអរគុណនិងសូមគោរពលា